បាទសូមគ្រប់ជំរាបសួរសួស្តីនិងសូមស្វាគមន៍ដល់បងប្អូនទាំងអស់គ្នាដែលកំពុងតែតាមដាននៅវីដេអូរបស់ខ្ញុំនៅក្នុងវីដេអូនេះផងដែរសូមអនុញ្ញាតជំរាបជូនបងប្អូនទាំងអស់គ្នានៅប្រវត្តិរឿងរ៉ាវខ្លះៗដែលតាក់ទងទៅនឹងស្រុកតឡូសែនជ័យឃុំតឡូភូមិតឡូផងដែរសួរថាតើពាក្យទាំងអស់នេះមកពីណាមានដើមកំណើតមកពីណាហើយក៏សូមអធិស្ឋានដល់បងប្អូនខ្លះដែលបានដឹងបានឮរួចមកហើយផងដែរអញ្ចឹងដូចជាបងប្អូនខ្លះដែលបានសិក្សារៀនសូត្រជឿថាមានប្រវត្តិរឿងរ៉ាវជាច្រើនដែលបានកោតកើតឡើងតាមពីយូរលង់មកហើយតាក់ទងទៅនឹងប្រវត្តិក៏ដូចជាឈ្មោះភូមិឃុំស្រុកមួយចំនួននៅក្នុងប្រទេសកម្ពុជារបស់យើងតាមរយៈការសិក្សាស្រាវជ្រាវតាមរយៈការស៊ើបសួរចាស់ទុំហើយផ្សេងទាំងអស់ផងដែរអញ្ចឹងនៅក្នុងនេះសូមអនុញ្ញាតជំរាបជូនតាក់ទងទៅនឹងប្រវត្តិនៃឈ្មោះថាហេតុអីបានជាគេដាក់ឈ្មោះថាភូមិតឡូឃុំតឡូស្រុកតឡូសែនជ័យយើងងាកថយក្រោយយើងមើលប្រវត្តិនៃការគ្រប់គ្រងប្រទេសរបស់យើងឆ្លងកាត់រយៈពេលមកដល់ពេលនេះគឺមានចំនួន16សម័យកាលហើយខ្ញុំបានប្រមូលឯកសារជាច្រើនរបស់ក្រសួងមហាផ្ទៃផងដែរទាក់ទងទៅនឹងប្រវត្តិនៃអភិបាលកិច្ចមូលដ្ឋានបើតាមការសិក្សាស្រាវជ្រាវយើងឃើញថាប្រទេសកម្ពុជារបស់យើងគឺមានប្រព័ន្ធអភិបាលកិច្ចមូលដ្ឋាននឹងតាំងពីយូរលង់ណាស់មកហើយប្រព័ន្ធអភិបាលកិច្ចមូលដ្ឋាននេះផងដែរគឺមានការប្រែប្រួលពីរបបនយោបាយមួយទៅរបបនយោបាយមួយទៀតណាដោយផ្អែកទៅតាមស្ថានភាពនយោបាយប្រវត្តិសាស្ត្រភូមិសាស្ត្រសេដ្ឋកិច្ចសង្គមគិច្ចនៅក្នុងសម័យកាលនីមួយៗនោះផងដែរមកដល់ពេលនេះខ្ញុំសូមអនុញ្ញាតជម្រាបជូនបងប្អូនតាក់ទងទៅនឹងព្រឹត្តិការណ៍3សំខាន់គឺមុនឆ្នាំ1908ឆ្នាំ1908និងបច្ចុប្បន្នតែម្ដងពីព្រោះវាជាអភិបាលកិច្ចដែលយើងអាចសង្ខេបនិងងាយយល់មកតាក់ទងទៅនឹងប្រវត្តិសាស្ត្រនៃទឹកដីខេត្តពោធិ៍សាត់របស់យើងសូមជម្រាបជូនតាក់ទងទៅនឹងអភិបាលកិច្ចមូលដ្ឋានហើយនៅក្នុងនោះខ្ញុំបានបែងចែកចំនួន3មែនតើទៅគឺមានច្រើនណាស់តែដែលខ្ញុំគិតថាដើម្បីឲ្យងាយយល់គឺបែងចែក3គឺមុនឆ្នាំ1908ហើយឆ្នាំ1908និងមកដល់បច្ចុប្បន្នអញ្ចឹងបងប្អូននឹងសាកគិតមើលពីការស្ថិតនៅក្រោមអាណានិគមបារាំងឆ្នាំ1863ដល់ឆ្នាំ1953អញ្ចឹងនិយាយថាមានរយៈពេលយូរហើយមុនឆ្នាំនេះផងដែរគ្រាន់តែថាមុននឹងការគ្រប់គ្រងហ្នឹងគឺដែនដីរដ្ឋបាលរបស់យើងត្រូវបានបែងចែកជា3មុនបារាំងគ្រប់គ្រងគឺតំបន់មានការបែងចែកជាតំបន់ដែលគ្រប់គ្រងដោយស្ដេចក្រាញ់ហើយខេត្តគ្រប់គ្រងដោយអភិបាលឬក៏ចៅហ្វាយស្រុកគ្រប់គ្រងខេត្តនៅក្នុងនោះមានភ្នាក់ងារប្រតិបត្តិការ3ដែលជួយសម្រួលការងារដល់លោកចៅហ្វាយស្រុកគឺមានបាឡាត់ជាមន្ត្រីជាន់ខ្ពស់មានស្នែងស្នងការជាមន្ត្រីរក្សាសំណាក់ធ្នាប់ហើយកលាពីសឬក៏កលាហោមដែលយើងតែនិយមថាអង្គការកលាហោមក៏ជាអ្នកជួយមើលការខុសត្រូវជូនលោកចៅហ្វាយស្រុកផងដែរហើយនៅក្នុងនោះផងដែរយើងឃើញថាអត់មានឃុំទេយើងមានស្រុកគ្រប់គ្រងដោយមេស្រុកហើយភូមិគ្រប់គ្រងដោយមេស្រុកផងដែរជំរាបជូនមេស្រុកនៅសម័យកាលនោះគឺពួកគាត់ពុំចេះអក្សរទេហើយមានការចាត់ចែងចាត់តាំងគឺតាមរយៈចៅហ្វាយស្រុកតែផ្ទាល់តែម្ដងអញ្ចឹងយើងមកដល់ក្នុងឆ្នាំ1908យើងថាស្ថិតនៅក្រោមការគ្រប់គ្រងរបស់បារាំងអាណានិគមបារាំងក៏បង្កើតឲ្យមានការថារដ្ឋបាលការងារឬក៏ដើម្បីងាយស្រួលដល់រដ្ឋការរបស់បារាំងក្នុងការគ្រប់គ្រងក្នុងនោះបានបង្កើតក្រិតមួយឡើងដែលមានការបែងចែកដែនដីរដ្ឋបាលមានខេត្តដែលគ្រប់គ្រងដោយចៅហ្វាយខេត្តពីមុនយើងគ្រប់គ្រងដោយចៅហ្វាយស្រុកហើយបង្កើតឲ្យមានស្រុកបង្កើតឲ្យមានឃុំពីមុនយើងមេស្រុកគឺមានការគ្រប់គ្រងស្រុកឥឡូវនេះខ្លាយទៅជាមេឃុំហើយក៏បង្កើតឲ្យមានភូមិនៅក្នុងក្រិតនោះផងដែរមកដល់បច្ចុប្បន្នយើងឃើញថាដែនដីរដ្ឋបាលត្រូវបានបែងចែកជារាជធានីខេត្តជាក្រុងស្រុកខណ្ឌហើយក្នុងនោះផងដែររាជធានីចែកជាខណ្ឌចែកចេញជាសង្កាត់ចែកចេញជាភូមិហើយខេត្តចែកចេញជាក្រុងចែកចេញជាសង្កាត់ចែកចេញជាភូមិហើយខេត្តនេះបង្កើតស្រុកក៏បង្កើតបានជាឃុំក៏បានបង្កើតបានដូចជាភូមិតូចៗជាច្រើនផងដែរការគ្រប់គ្រងគឺមានគណៈអភិបាលរាជធានីខេត្តក្រុងគណៈអភិបាលក្រុងស្រុកខណ្ឌចៅសង្កាត់មេឃុំមេភូមិជាដើមបាទសូមអរគុណសូមបន្តទៅទៀតពាក្យថាតឡូគឺមានការរៀបចំជាឃុំក្នុងសម័យ
ការអាណានិគមបារាំងក្នុងឆ្នាំ1908ដូចដែលបងប្អូនទាំងអស់គ្នាបានដឹងរួចមកហើយនៅក្នុងពេលនោះផងដែរបារាំងបានលុបចោលនៅរបបគ្រប់គ្រងស្ដេចក្រាញ់ហើយបានរៀបចំដាក់ឲ្យប្រើប្រព័ន្ធនៃការគ្រប់គ្រងតាមឃុំជំនួសវិញពីអតីតកាលភូមិសាស្ត្រឃុំតឡូជាតំបន់មួយដែលសម្បូរទៅដោយធនធានធម្មជាតិមានភ្នំបឹងបួរដៃស្ទឹងព្រីឈើជាច្រើនដោយសារតែមានព្រៃក្រាស់សម្បូរទៅដោយសត្វសាហាវមានសត្វតោខ្លាដំរីជ្រូកព្រៃជាដើមចំពោះអ្នកដែលបានមករស់នៅក្នុងភូមិនេះហើយគឺគាត់រស់នៅតែកន្លែងណាដែលមានសភាពវាលស្រាប់តែប៉ុណ្ណោះដូចមានសេចក្តីតំណាលមួយទុកមកថានៅម្ដុំភូមិតឡូបច្ចុប្បន្ននេះអ្នកស្រុកបានឮសូរស័ព្ទសត្វតោលូនៅទីនេះជារៀងរាល់ថ្ងៃតាមសភាវគតិរបស់ធម្មជាតិរបស់សត្វតោគឺពុំដែលនៅកន្លែងណាហើយនាំគ្នាលូនៅកន្លែងនោះទេពោលគឺពួកវាតែងតែនាំគ្នាទៅឲ្យឆ្ងាយពីកន្លែងដែលពួកវារស់នៅដើម្បីបំភាន់ជាមួយនឹងភ្នែកសត្រូវផងដែរទៅពួកវាលូជារៀងរាល់ថ្ងៃសត្វតោតែងតែនាំគ្នាហូរកញ្ជ្រៀវរួចទៅបន្តដំណើរលូនៅផ្នែកខាងត្បូងបន្ថែមទៀតកើតជាទម្លាប់ជារៀងរាល់ថ្ងៃធ្វើឲ្យអ្នកស្រុកកត់ចំណាំតគ្នាថាកន្លែងដែលសត្វតោរស់នៅអ្នកភូមិឲ្យឈ្មោះទីនោះថាជាព្រៃតោដែលជាឈ្មោះនេះត្រូវបានជាប់ដិតដាមដល់សព្វថ្ងៃហៅថាភូមិព្រៃតោហើយទីកន្លែងដែលសត្វតោបានហូរកញ្ជ្រៀវអ្នកភូមិបានហៅកន្លែងនេះថាទួលតោកញ្ជ្រៀវក្រោយមកទៀតក៏បានคล้ายទៅជាភូមិទួលជ្រាវហើយចុងក្រោយទួលជ្រាវដែលជាឈ្មោះពីមុននោះត្រូវបានដាក់ឈ្មោះថាជាភូមិទួលជ្រាវនាពេលបច្ចុប្បន្ននេះផងដែរចំណែកឯអ្នកភូមិបានឮសត្វតោលូពួកគាត់តែងទៅនៅទីនោះហើយឮសត្វតោលូជារៀងរាល់ថ្ងៃផងដែរក៏បានកំណត់នឹងហៅតគ្នាថាតោលូតែក្រោយមកក៏បានคล้ายទៅជាពាក្យថាតាលូដោយសារថាភាសាខ្មែរយើងមានលក្ខណៈពិសេសត្រង់មានទំនាញសូរក៏នាំគ្នាបញ្ចេញសូរថាតាឡូមកពីពាក្យថាតាលូទៅជាពាក្យថាតាឡូដូចសពថ្ងៃនេះផងដែរក្នុងករណីឈ្មោះទីកន្លែងអ្នកប្រាជ្ញអក្សរសាស្ត្រតែងតែលើកឡើងនៅទំនាញសូរជារឿយកន្លងមកដូច្នេះហើយគេសរសេរពាក្យថាឡដាក់ស្រអូដែលនាំឲ្យទើសទាញខ្លាំងពេកក៏គេសរសេរអក្សរឡតែម្ដងបាទនេះគឺជាប្រវត្តិនៃឈ្មោះពាក្យថាតាឡូណាអញ្ចឹងសូមបងប្អូនបន្តទៀតទាក់ទងទៅនឹងប្រវត្តិខ្លះនៃស្រុកតឡូសានជ័យភូមិនិងរដ្ឋបាលឃុំតឡូផងដែរណាបាទយើងឃើញថាក្នុងឆ្នាំ2020គឺមានសចនរបស់ក្រសួងមហាផ្ទៃសេចក្តីជំនុំនៃ1165តាក់ទងធ្វើយ៉ាងម៉េចឲ្យគ្រប់រដ្ឋបាលរាជធានីខេត្តក្រុងបង្កើតនិមិត្តសញ្ញារបស់ខ្លួនហើយកន្លងមកទៀតគឺនៅឆ្នាំ2021សិភៅកម្រងទិន្នន័យឈ្មោះនិងចំនួនរាជធានីខេត្តក្រុងស្រុកខណ្ឌឃុំសង្កាត់នៃប្រជាណាចក្រកម្ពុជាណាដែលបានកំណត់នៅខេត្តចំនួន24និងរាជធានីមួយនោះអញ្ចឹងក្នុងនេះខ្ញុំលើកយកនៅខេត្តពោធិសត្វជាលេខរៀងទី15ហើយក្នុងខេត្តពោធិសត្វនេះដែរគឺមានក្រុងចំនួន1ស្រុក6ស្រុកនិមិត្តបាត់អក្សរក1ចំទោហើយឃុំចំនួន42សង្កាត់ចំនួន7ឃុំចំនួន511យើងងាកមកមើលសង្កាត់មាន6សង្កាត់ចម្រើនផលនរកសផ្ទះព្រៃញីរលៀបស្វាយអាត់បន្ទាយដីហើយស្រុកគឺមាន6ស្រុកបាកានកណ្ដៀងកពរក្រវាញវាលវាញនិងចុងក្រោយគឺស្រុកតឡូសានជ័យដែលយើងកំពុងតែសិក្សានេះនៅក្នុងស្រុកតឡូសានជ័យនេះផងដែរយើងឃើញថាមាន35ឃុំហើយឃុំតឡូមានលេខរៀងលេខ041ហើយភូមិតឡូគឺមានលេខរៀងលេខ
អញ្ចឹងយើងឃើញថាតកតងទៅនឹងអនុក្រឹត្យនៃការបង្កើតរដ្ឋបាលស្រុកកណ្ដូលសែនជ័យគឺលេខ07ដែលចុះនៅថ្ងៃទី8ខែមករាឆ្នាំ2019ដែលដាក់ឲ្យដំណើរការរដ្ឋបាលស្រុកហើយបង្កើតជានិមិត្តសញ្ញារបស់ខ្លួនហើយមិនតែប៉ុណ្ណោះរដ្ឋបាលនៃឃុំទលូក៏មានការបង្កើតនៅនិមិត្តសញ្ញារបស់ខ្លួនផងដែរបាទសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះបងប្អូនដែលបានតាមដាននៅវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់បាទសូមជូនពរឲ្យបងប្អូនទាំងអស់គ្នាជួបប្រទះតែពុទ្ធពរទាំង4